ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកមើលស្រែដែលបានប្រើប្រាស់ជីថ្នាំខាងក្រុមហ៊ុន Go Green ហើយនៅវគ្គចុងក្រោយនេះគាត់បានប្រើចូលតាខេជាមួយនឹងអង្គរអេសានហើយនឹងសកានេះហើយទឹកជំរាបកែនមិចចូលទៅបងប្អូនម្ដងថ្ងៃនេះបាន10ថ្ងៃថ្ងៃនេះហើយចឹងយើងសង្កេតឃើញថាការដាក់គ្រាប់បងប្អូនមកការដាក់គ្រាប់នៅនឹងគួរស្រូវវិញគឺពេញបាទនេះពេញពីគល់គួរមកនេះបាទគ្រាប់ធំល្អនេះបាទហើយយើងមើលអត្រានៃការនៃបញ្ហាខ្មៅគ្រាប់យើងមើលឃើញអត់សូវមានទេបងប្អូនបាទគឺថាកាត់បន្ថយបានច្រើនបាទនេះគឺគាត់បានប្រើអង្គរអេសាននៅវគ្គចុងក្រោយបាទអញ្ចឹងពុកម៉ែបងប្អូនអាចតំណតំណងជាមួយក្រុមហ៊ុនអង្គរ Green បានដើម្បីតាក់ទងនឹងការប្រើប្រាស់ជីការប្រើប្រាស់ថ្នាំទៅតាមវគ្គនីមួយបាទហើយស្រែនេះនៅស្រែលោកគ្រូខៃនៅក្នុងស្រុកកលាញ់បងប្អូនអរគ្នាបាទនេះមកមើលទៅហើយថ្ងៃដែលបាញ់ថ្នាំចុងក្រោយហ្នឹងខ្ញុំចោះមកផ្ទាល់មួយគាត់បាទអរគុណពុកម៉ែបងប្អូនបាទយើងជួបគ្នានៅវីដេអូក្រោយ